បាទសូមជម្រាបសួរទៅដល់លោកមកបងក៏ដូចជាប្រិយមិត្តទាំងអស់ដែលតែងតែតាមដានរាល់ការចេញឃ្លីបរបស់ខ្ញុំបាទដែលតទៅទៅនឹងការចែករំលែករាល់បច្ចេកទេសកសិកម្មហើយថ្ងៃនេះផងដែរគឺខ្ញុំបាទនឹងមានវីដេអូឃ្លីបថ្មីមួយទៀតតទៅទៅនឹងបាទបច្ចុប្បន្នភាពនេះគឺតទៅទៅលើដំណាំស្វាយចន្ទីបាទអញ្ចឹងតទៅទៅនឹងវីដេអូឃ្លីបមួយនេះគឺខ្ញុំបាទលើកពីចំណុចដែលជាចំណុចមួយជាភាពគេហៅថាចាំបាច់ក៏ដូចជាភាពតម្រូវការឬក៏យើងនិយាយថាជាដំណាក់កាលបាទថែទាំទៅលើត្រួយស្វាយចន្ទីនៅដំណាក់កាលទី2ជាដំណាក់កាលមួយដែលចន្ទីចាប់ដើមរៀបនិងគេហៅថាចេញកកផ្កាហ្នឹងគឺចេញផ្កាតែម្ដងបាទអញ្ចឹងសង្ឃឹមថាថ្ងៃនេះពុកម៉ែបងប្អូនក៏ដូចជាបាទប្រជាកសិករទាំងអស់ដែលតែងតែនិយមរាល់ការចូលនៅទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបាទចែករំលែកទៅទៅនឹងបច្ចេកទេសកសិកម្មបាទថ្ងៃនេះគឺសង្ឃឹមថានឹងបានទៅជាប្រយោជន៍ហើយនឹងបាទសម្រាប់ការយកទៅអនុវត្តក៏ដូចជាបាទបច្ចុប្បន្ននេះគឺជាភាពមួយចាំបាច់ត្រូវការបំផុតបាទអញ្ចឹងតកតងទៅនឹងបាទដំណាំស្វាយចន្ទីបាទធ្វើត្បិតក៏ពិតយើងបានតកតងទៅនឹងការបាទបានកប់ជីបានថែទាំតាំងតែពីដើមរដូវដែលយើងនិយាយថាពីខែ5រហូតដល់ខែ7ជាដើមរដូវហើយតកតងទៅនឹងបាទពីខែ9ដល់ខែ10នេះគឺជាចុងរដូវអញ្ចឹងខ្ញុំសួរថាតើបងប្អូនជាកសិករដែលលោកយល់ថាចុងរដូវនេះគួរតែមានបំពេញទៅលើសារធាតុគេហៅថាសារធាតុចិញ្ចឹមដែលជាជីនឹងឬក៏អ្នកខ្លះនិយាយថាជាថ្នាំអ្វីដើម្បីជួយទៅដល់ដំណាក់កាលទី2នេះបាទអញ្ចឹងតកតងទៅនឹងដំណាក់កាលទី2នេះជាដំណាក់កាលមួយដែលយើងនិយាយថាវាត្រូវការតិចប៉ុន្តែវាសំខាន់បើយើងអត់បានបំពេញឬក៏យើងអត់បានធ្វើការបន្ថែមទៅឲ្យវាទេវានឹងមានការថាចន្លោះខ្វះខាតឬក៏តាក់ទងទៅនឹងភាពមួយមិនបានបោះពេញលេញភាពមួយមិនបានប្រសើរបាទអញ្ចឹងតាក់ទងទៅនឹងបាទដំណាក់កាលទី2នេះបងប្អូនជាកសិករលោកពិតជាបានកប់ជីនៅគេហៅថាដើមរដូវខែ7ឬក៏ខែ6ឬក៏ខែ8ហ្នឹងលោកបានកប់ហើយអញ្ចឹងតាក់ទងនឹងដំណាក់កាលទី2នេះជាកសិករមួយចំនួនលោកតែងតែនិយាយថាធ្វើការកប់ម្ដងទៀតបាទធ្វើការកប់ម្ដងទៀតអញ្ចឹងតកតងទៅនឹងការកប់ម្ដងទៀតនេះផងដែរគឺខ្ញុំបាទក៏ចង់ជម្រាបជូនតកតងទៅនឹងបច្ចេកទេសក៏ជាបទតថានៃការសំស្របទៅលើការប្រើប្រាស់លើផលិតផលជីដែលត្រឹមត្រូវឬក៏ជារូបមន្តដែលត្រឹមត្រូវនៅដំណាក់កាលនេះបាទជាកសិករមួយចំនួនលោកថាតើគួរតែប្រើជីអ្វីលោកគ្រូនៅដំណាក់កាលទី2បាទដំណាក់កាលទី2នេះសម្រាប់ខ្ញុំបាទបែងចែកជាជី2គេហៅថាមានការកប់ហើយនឹងមានការបាញ់ទៅលើការថែទាំនៅផងដែរបាទអញ្ចឹងតកតងទៅនឹងការកប់នេះជាទូទៅជាកសិករខ្លះលោកតែងតែទៅជាវនៅឌីប៉ូតំណាងចាយចាយថាគួរតែកប់អ្វីណាគួរតែកប់អ្វីហើយចុះបើសិនជាដំណាក់កាលទី2នេះអត់មានត្រួយតើជាបញ្ហាទៅលើការថែទាំទៅលើដំណាំស្វាយចន្ទីដែរឬអត់បាទអញ្ចឹងតកតងទៅនឹងការដំណាក់កាលទី2នេះគឺជាការថែទាំបាទគេហៅថាវគ្គថែទាំត្រួយកកផ្ការៀបនឹងចេញកាបាទរៀបមកចេញផ្កាអញ្ចឹងសម្រាប់បាទរូបមន្តក៏ដូចជាបច្ចេកទេសរបស់ខាងក្រុមហ៊ុនហ៊ុយុនផលិតនិងចែកចាយជីធម្មជាតិគឺយើងតែងតែបាទជម្រាបជូននៅបច្ចេកទេសថានៅដំណាក់កាលទី2នេះសម្រាប់បងប្អូនដែលប្រើប្រាស់តាមផលិតផលឬក៏តាមបច្ចេកទេសរបស់ក្រុមហ៊ុនហ៊ុយុនផលិតនិងចែកចាយជីធម្មជាតិបាទតកតងទៅនឹងការប្រើប្រាស់ជីនេះផងដែរគឺសម្រាប់បច្ចេកទេសរបស់ក្រុមហ៊ុនយើងគឺបានណែនាំទៅដល់បងប្អូនជាកសិករក្នុងការប្រើប្រាស់ក្នុងការជីវផលិតផលឬក៏ជីវរូបប្រមົນគេហៅថាទៅលើការកប់បន្ថែមហើយនឹងការបាញ់បន្ថែមនេះផងដែរអញ្ចឹងតកតងទៅនឹងបាទរូបប្រមົນនៃ444របស់ជីធម្មជាតិខាងក្រុមហ៊ុនរបស់យើងខ្ញុំគឺតែងតែធ្វើឲ្យជាកសិករបាទលោកបោកជាមួយនឹងសារធាតុគីមីឬក៏យើងថាជីសបនិមិត្តនឹងជារូបប្រមົນមួយដែលសមស្របគឺ824ឬក៏ជាសារធាតុមួយដែលយើងនិយាយថា
ផូស្វ័រឬក៏ប៉ូតាស្យូមនឹងគឺមានបរិមាណមួយខ្ពស់ជាងបាទអាសូតបាទខ្ពស់ជាងអាសូតមិនមែនមានន័យថាអាសូតមិនមានភាពត្រូវការទេមានន័យថាត្រូវការតិចប៉ុន្តែយើងត្រូវការភាពផូស្វ័រហើយនឹងប៉ូតាស្យូមនឹងមានកម្រិតខ្ពស់ជាងដើម្បីក្នុងការកកំណត់ក៏ដូចជាបាទកកើតនឹងមុននឹងរៀបការចេញកាបាទនេះសម្រាប់កប់លើជីគ្រាប់ក្នុងដំណាក់កាលទី2បាទរីឯតកតងទៅនឹងបាក់ការបាញ់ថែទាំវិញបាទខ្ញុំបាទបែងចែកចេញជាការកប់ឬការបាញ់ថែទាំអញ្ចឹងការបាញ់ថែទាំវាជាកសិករមួយចំនួនលោកថាតើយើងគួរតែមានការបាញ់ទៅលើប្រភេទនៃជីយ៉ាងដូចម្ដេចបាទយ៉ាងដូចម្ដេចអញ្ចឹងជីមានការផលិតជាប្រភេទជីក្របម្សៅជាទឹកបាទជាទឹកអញ្ចឹងតកតងទៅនឹងការបាញ់នេះវាតែងជាទូទៅគឺមានជាប្រភេទទឹកហើយនឹងជាប្រភេទម្សៅអញ្ចឹងតកតងទៅនឹងដំណាក់កាលទី2ដែលជាកសិករលោកធ្វើទៅស្វែងយល់ពីការថែទាំហើយក៏ភាពចាំបាច់ទៅលើបាទគេហៅថាសារធាតុចិញ្ចឹមសារធាតុចិញ្ចឹមនេះគឺសំខាន់បំផុតតកតងទៅនឹងការធ្វើយ៉ាងដូចម្ដេចដើម្បីបំពេញឬក៏ភាពមួយដែលវាចាំបាច់ត្រូវការបាទចាំបាច់ត្រូវការដែលនៅក្នុងនោះផងដែរគឺតកតងទៅនឹងបាទសារធាតុចាំបាច់នេះគឺដូចជាបាទផូស្វ័របាទធ្វើម៉េចឲ្យមានផូស្វ័រហ្នឹងគឺបាទខ្ពស់ប៉ូតាស្យូមត្រូវតែមានខ្ពស់ដែលយើងនិយាយថាពេលនឹងការធ្វើទៅដំណាក់កាលនេះធ្វើយ៉ាងដូចម្ដេចគេហៅថាឲ្យវាមានលំអៀងមួយទៅលើថាលំហូចនៃការបាទបង្កើនឬក៏យើងនិយាយថាត្រូវតែបង្កើនធ្វើតែកកើតហ្នឹងធ្វើតែមានរួមក្រៅពីអ្វីដែលជាធាតុគេហៅធាតុចំបងឬក៏ធាតុគេហៅធាតុនៃជីសំខាន់ទាំង 3NPK ដែលយើងតែងតែលើកជូនទៅដល់ជាកសិករថាពីធាតសំខាន់ចុងក្រោយនេះគឺត្រូវតែបំពេញធ្វើយ៉ាងហោចណាស់គឺឲ្យបានខ្ពស់បាទខ្ពស់គូសមបាទខ្ពស់គូសមហើយតកតងទៅនឹងសារធាតដែលយើងនិយាយថាវាត្រូវការតិចប៉ុន្តែប្រជាកសិករមួយចំនួនលោកតែងតែបាទអត់បានទៅបំពេញឬក៏អត់បានទៅគេហៅថាយកធាតទៅឲ្យក្នុងការបាទគេហៅថាស្រូបឬក៏ផលិតទៅលើភាពចាំបាច់ទៅលើភាពត្រូវការនោះទេអញ្ចឹងតកតងទៅនឹងធាតអាហាររងដែលដំណាក់កាលទី2នេះដែលប្រជាកសិករលោកធូរដឹងបាទទី1គឺតកតងទៅនឹងកាល់ស្យូមបាទកាល់ស្យូមហើយទី2តកតងទៅនឹងម៉ាញ៉េស្យូមបាទអញ្ចឹងកាល់ស្យូមម៉ាញ៉េស្យូមនេះគឺមានតួនាទីសំខាន់បាទមានតួនាទីសំខាន់ក្នុងការបាទគេហៅថាផលិតទៅលើបាទកផ្កាឬក៏កាកកំណើតពេលដែលចេញមកនេះបាទពេលដែលចេញមកនោះធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យកាកកំណើតទាំងអស់ហ្នឹងវាមានលក្ខណៈការរឹងមាំបាទរឹងមាំបាទអញ្ចឹងកាលណាតែចេញមកឬក៏យើងថាផ្កាចេញមកគឺរឹងមាំគឺអត់ងាយក្នុងការរុកអត់ងាយក្នុងការរោយឬក៏តាក់តងទៅនឹងសារធាតុមួយទៀតដែលយើងតែងជម្រាបជូនទៅដល់ជាកសិករថាកុំភ្លេចជាមួយនឹងកាស្យូមបូរ៉នហ្នឹងបាទបូរ៉នហ្នឹងអញ្ចឹងតាក់តងទៅនឹងដំណាក់កាលនៃការប្រើនេះមានថាការកផ្កាកកើតនេះយើងអត់អាចឲ្យជាកសិករនឹងលោកចេះទៅប្រើទៅពីទៅពីឬក៏យើងថាប្រើច្រើនលើកច្រើនដាទេច្រើនលើកច្រើនសារទេអញ្ចឹងការប្រើនៅដំណាក់កាលទី2ដែលយើងតែងតែនិយាយថាការថែទាំដំណាំស្វាយចន្ទីបើយើងអត់ដឹងពីពេលវេលាបើយើងអត់បានតាមដានឬក៏យើងអត់បានដឹងថាតើខែជាខែអ្វីខែខាងមុខជាខែអញ្ចឹងខែ10ជាខែមួយដែលខ្ញុំតែងនិយាយថាខែ9ខែ10ជាខែដែលចុងរដូវអញ្ចឹងការបន្ថែមសារធាតុចិញ្ចឹមទៅលើដំណាក់កាលនេះគឺសំខាន់តកតងទៅនឹងកាល់ស្យូមបាទម៉ាញ់ស្យូមហើយនឹងបាក់ពពុះបរតអញ្ចឹងតកតងទៅនឹងការបាញ់នេះវាជាកសិករគឺធ្វើតែធ្វើយ៉ាងដូចម្ដេចគឺបាញ់ឲ្យបានយ៉ាងតិចគឺ2ដងច្រើនបំផុតគឺ4ដងបាទ4ដងហើយក្រៅពីនោះបាទខ្ញុំជម្រាបជូនម្ដងហើយម្ដងទៀតពេលខ្លះសារធាតុមួយចំនួនដែលដំណាំរបស់យើងត្រូវបានបាក់ស្រូបទៅបានផ្ដល់ឲ្យនោះវាលឹះលុប
បាទវាលុបអញ្ចឹងតកតងទៅនឹងសារធាតុមួយចំនួនដែលយើងមិនបានផ្ដោតឲ្យវាតែងតែបាត់បង់ពីមួយថ្ងៃឬក៏ពីមួយខែពីមួយឆ្នាំទៅមួយឆ្នាំផងដែរអញ្ចឹងតកតងទៅនឹងសារធាតុទាំងអស់នោះគឺគេហៅថាម៉ៃក្រូសារធាតុបាទម៉ៃក្រូសារធាតុអញ្ចឹងវាមិនមែនមានតែត្រឹមតែបាក់កាល់ស្យូមម៉ាញ៉េស្យូមឬក៏បាក់ស្ពាន់ធរនោះទេបាទអញ្ចឹងវាមានតាំងពីដែកតងដែកម៉ង់កាណេសម៉ូលីដែមឬក៏បាក់សង្កសីបូរ៉នជាដើមនោះដែលជាសារធាតុមួយដែលយើងនិយាយថាវាត្រូវការចាំបាច់តិចបំផុតមិនត្រូវការអត់មានសោះនោះឡើយបាទអញ្ចឹងសម្រាប់អ្វីដែលជាបច្ចេកទេសរបស់ក្រុមហ៊ុនហុយយុនផលិតចាចាជីធម្មជាតិយើងតែងតែណែនាំជាកសិករថានៅដំណាក់កាលនេះសូមមានការបន្ថែមទៅលើការកប់ជីតាមអ្វីដែលខ្ញុំបានជម្រាបជូនតាមលក្ខណៈបទដ្ឋាននៃបច្ចេកទេសកសិកម្មរបស់ក្រុមហ៊ុនបាទទី2ត្រូវតែមានការបំពេញទៅលើការបាញ់វាជួយបាទបាញ់វាជួយអញ្ចឹងកាលណាកាស្រូបទៅខាងក្រោមវាស្រូបអត់តន់ឬក៏យើងនិយាយថាមិនតន់សភាពការឬក៏មិនតន់ពេលវេលាយើងត្រូវតែមានការបាញ់ផ្នែកខាងលើនោះយ៉ាងតិចឲ្យបាន2ដងជាមួយអ្វីបាទជាមួយនឹងកាល់ស្យូមបាទម៉ាញ៉េស្យូមបាទរួមជាមួយនឹងសារធាតុពុះមីក្រូសារធាតុផ្សេងផ្សេងទៀតអញ្ចឹងប្រជាកសិករលោកតែងទៅសួរថាតើសារធាតុផ្សេងផ្សេងទៀតជាសារធាតុអ្វីហើយវាមានសម្បូរទៅក្នុងអ្វីបាទដូចជាកសិករលោកបានឃើញហើយនៅក្នុងខាងក្រោយនៃការបាទផ្សាយខាងក្រោយនេះគឺមានអាចតតងទៅនឹងផលិតផលដែលយើងនិយាយថាជីទឹកបំប៉នជាជីទឹកមួយដែលសម្បូរទៅដោយគេថាជាតិប្រេងបាទជាតិប្រេងហើយជាជីទឹកមួយដែលសម្បូរទៅដោយគេថាពពុះក្រមមីក្រូសារធាតុនឹងច្រើនលើលុបតែម្ដងបាទច្រើនលើលុបតែម្ដងហើយតតងទៅនឹងក្នុងនោះផងដែរបាទជាកសិករមួយចំនួនលោកថាអញ្ចឹងបើវាមានតែសារធាតុប៉ុណ្ណឹងតកតងទៅនឹងការពលឿននៃការលាស់ត្រួយឬក៏ការកកំណើតឬតកតងទៅនឹងការការពារសត្វល្អិតបានហើយបាទអញ្ចឹងខ្ញុំចង់ជម្រាបជូនថាតកតងទៅនឹងអ្វីដែលជាបច្ចេកទេសយើងបានណែនាំប្រសិនបើជាកសិករលោកបានធ្វើការអនុវត្តតាមការណែនាំតាមបច្ចេកទេសនៅពេលដែលគាត់បោះបាញ់បាទជាមួយនឹងពពួកកាល់ស្យូមម៉ាញ៉េស្យូមបូរ៉នឬក៏ថ្នាំគេហៅថាកម្ចាត់នៅសត្វល្អិតផ្សេងៗនៅដំណាក់កាលមានបំផ្លាញប៉ុន្តែពេលខ្លះអត់មានសត្វល្អិតបំផ្លាញប៉ុន្តែគាត់មានការព្រួយបារម្ភអញ្ចឹងបើសិនជាគាត់គ្រាន់តែប្រើប្រាស់ជាមួយនឹងជីទឹកបាទគេហៅធម្មជាតិបូកជាមួយនឹងពពួកសារធាតុបាត់តូលតិចតិចជាមួយនឹងកាល់ស្យូមម៉ាញ៉េស្យូមខ្ញុំគិតថាសត្វល្អិតនឹងគឺកាត់បន្ថយបាទកាត់បន្ថយអញ្ចឹងមិនត្រឹមតែប៉ុណ្ណោះទេដែលយើងតែនិយាយថាដំណាក់កាលនេះជាដំណាក់កាលមួយដែលយើងព្រួយបារម្ភទៅលើការខ្លោចត្រួយផងដែរបាទការខ្លោចត្រួយផងដែរអញ្ចឹងសម្រាប់បងប្អូនប្រជាកសិករដែលតែងតែគាំទ្ររាល់ការបាទចេញឃ្លីបឬក៏រាល់ការចែករំលែករបស់ខ្ញុំបាទទៅតាក់ទងទៅនឹងបាទបច្ចេកទេសតាក់ទងទៅនឹងការណែនាំគឺក្នុងគោលបំណងបាទជួយទៅលោកប្រជាកសិករធ្វើយ៉ាងណាឲ្យលោកទទួលបាននូវទិន្នផលធ្វើយ៉ាងណាឲ្យលោកបាទដឹងឬក៏ស្គាល់ឬក៏ដល់ពេលហើយបាទដល់ពេលហើយអញ្ចឹងយើងអត់អាចនិយាយថាចាំដល់ពេលដែលចេញផ្កាឬក៏យើងនិយាយថាចេញផ្លែមកទើបជាការដល់ពេលទេអញ្ចឹងការត្រៀមឬការបំរុងលក្ខណៈមុនឬក៏យើងនិយាយថាដឹងពីពេលវេលាយើងបានប្រុងប្រៀបយើងបានត្រៀមលក្ខណៈគឺជាការមួយល្អប្រសើរហើយជាការមួយដែលយើងចង់បាននៅជាផ្លែផ្កាហ្នឹងគឺតកតងទៅនឹងទិន្នផលបាទតកតងនឹងទិន្នផលអញ្ចឹងយើងមានសំណួរជាច្រើនដែលជាកសិករលោកស៊ូមកខាងខ្ញុំបាទបាទជាអ្នកបច្ចេកទេសរបស់ក្រុមហ៊ុនហុយយុនផលិតចាចាជីធម្មជាតិគាត់សួរថាតើគួរតែមានការប្រើប្រាស់ទៅលើជីឬក៏ការថែទាំយ៉ាងដូចម្តេចដើម្បីឲ្យបានទិន្នផលបាទច្រើនបាទអញ្ចឹងសរុបមកវិញបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលលោកចង់តាមដានឬក៏យើងនិយាយថាបានបច្ចេកទេសរាល់ការបោះចេញគ្រីបរបស់ខ្ញុំបាទគឺយើងតែងតែចែករំលែកតទៅទៅនឹងការ
ពីស្គាល់ពីពេលវេលាស្គាល់ពីការប្រើប្រាស់ផលិតផលស្គាល់ពីសារធាតុស្គាល់ពីការប្រើប្រាស់នឹងបាញ់ក្នុងចំនួននៃការប្រើបាទសូមអរគុណសម្រាប់រាល់ការតាមដានរាល់ការគ្រប់គ្រងជាមួយនឹងបាទការបង្ហាញនៅវីដេអូឃ្លីបតទៅទៅនឹងបច្ចេកទេសបាទដល់ពេលនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ